បាទទស្សនិកជនកំពុងតែទស្សនាកម្មវិធី Mr. and Miss Talk Show របស់ស្ថានីយ៍ទូរទស្សន៍ MYTV ចាសលោកស្រីកញ្ញាទៅបានទស្សនានៅការសម្ដែងជាមួយតារាកិត្តិយសចាសហើយនៅវគ្គនេះចាសតារាកិត្តិយសចាសគឺកញ្ញាឌួងសូរីដានឹងមានបទចម្រៀងរបស់សេចក្ដីតំណមេបតបង្ហាញជូនដល់លោកអ្នកសូមជួយទស្សនាទៅក៏ទៅបងស្រីសម្រាប់បទចម្រៀងដល់ព្រោះបងមិញនេះខ្ញុំលើកទី1ដែលស្ដាប់បងជើងផ្ទាល់នៅខាងក្រៅចឹងហ៎ជើងពីព្រោះអរគុណចាំសំឡេងបងឯងពេលដែលជើងហើយពេលដែលនិយាយអត់ទៅខុសគ្នាបើសិនជាពាក្យចាំពិធីកឬពិធីការនេះពេលជើង
ទៀតអត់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 ទ
ងដើមមួយមួយអញ្ចឹងហើយបងឬក៏ពួកបាត់សង់ទីម៉ងហ៎គេបញ្ចូលតួហ៎មកបែរធ្ងន់តិចដែរធ្ងន់បន្តិចដែរតាអត់សារារៀងអញ្ចឹងបងណោះធ្ងន់ណាស់តាពីព្រោះបងទៅកន្លែងថារសាសម្ភោះហ្នឹងខាងដូចថាអ្នកជំនាញគាត់ប្រាប់ថាយើងលើសគីឡូចាគាត់ដល់ពេលគេឆិចមើលមកតួខ្លួនយើងទៅដឹងចំណុចណាលើសហីលើសតកៀហ្នឹងហើយលើស75គីឡូចាចាតែក៏អស់មិនបើតែបើតែពេលខ្លះវាប្រហែលដែរបាទលៀកខ្លីលៀកអីតែគួយក្អីសត់ក្អីអត់សត់ទេវាធំវាធំផងវាយើងសត់សាច់ហ៎ធំផងចាជុំក្រោយនេះចាំបងសេនិយាយជាកន្តុសគីជនសុំចេញចាអរគុណច្រើនជាចុងក្រោយនេះនាងខ្ញុំក៏សូមអរគុណទៅដល់ពិធីករចាពិធីការនេះទាំងពីរចាហើយជាពិសេសក៏អរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ MYTV ចាសម្រាប់រាល់ការអញ្ជើញតារាកិត្តិយសមិនថានាងខ្ញុំឬក៏សិល្បករសិល្បការនេះដើម្បីឲ្យបានមកជួបជាមួយនឹងបងប្អូនទស្សនិកជនហើយក៏សូមជូនពរឲ្យដំណើរកម្មវិធីនេះកាន់តែមានប្រជាប្រិយភាពបន្ថែមទៀតហើយជូនពរឲ្យបងប្អូនមានសុខភាពល្អហើយទទួលបាននូវភាពជោគជ័យរាល់គ្រប់ភារកិច្ចសូមថែរក្សាសុខភាពផងពលរដ្ឋយើងចូលដល់រដូវភ្លៀងចាអរគុណចាគឺសម្រាប់ពាក់ស្អាតមែនតើតិចណាបងសម្រាប់អរគុណទៅដល់ the best girl ចាសម្រាប់ការផ្តល់ជូននៅអាវអរគុណម៉ាក់ខ្ញុំសម្រាប់ការកាត់សម្ពុតចាអរគុណចាន់ចាន់សឡនសម្រាប់ការផាត់មុខធ្វើសាក់ដូចគ្នាចាអរគុណអរគុណបងស្រីអរគុណចាជួយកសាងល្អជានិច្ចចាអរគុណចាអរគុណដល់ទស្សនិកជននៅវគ្គជួបលើកបន្តទៀតអនុញ្ញាតសម្រាប់បន្តិចសិន